បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីថ្ងៃទី8ខែ11បាទ2025បាទថ្ងៃនេះបងប្អូនមានតម្រុយពិសេសពិសេសបាទចែកជូនបងប្អូន free free ទៀតហើយបងប្អូនបាទថ្ងៃទី8នេះបងប្អូនបាទហើយបងប្អូនដែលបានចូលតាមដានទស្សនាហើយកុំភ្លេចជួយចុច like ចុច subscribe ឲ្យបងប្អូនម្នាក់មួយផងបងប្អូនណាបាទហើយបងប្អូនក៏សូមមកគ្រប់អរគុណបាទសម្រាប់បងប្អូនដែលបានជួយចុច like និងចុច subscribe ឲ្យបងប្អូនបាទហើយមុននឹងចូលទៅតម្រុយរបស់យើងថ្ងៃទី8បាទបងអូនសូមធ្វើការផ្ទៀងផ្ទាត់នៅតម្រុយរបស់យើងសមិញថ្ងៃទី7ទីសិនបាទអឺតម្រុយរបស់យើងសមិញថ្ងៃទី7ចូលបានច្រើនបាទបងអូនសមិញបាទបាទនេះជាតម្រុយរបស់យើង free free សមិញបាទថ្ងៃទី7បាទតម្រុយរបស់យើងចូលបានពេលយប់បាទចូលបានពេលយប់ច្រើនបងប្អូនបាទ37មកត្រង់58បាទយើងបានត្រឡប់បាទបងឲ្យ85វាចេញ58បាទហើយពិសេសអា3លេខបាទ3លេខត្រង់ភ្លឹងបងប្អូនបាទ3.8បាទ3.8ត្រង់ភ្លឹងបងប្អូនបាទហេងមែនតើបាទតម្រុយរបស់យើងសើមិញចូលច្រើនបងប្អូនបាទចូលច្រើនមែនតើ37 58ហើយពិសេសគឺ3លេខបាទ3.8បងប្អូនបាទ3.8ត្រង់ភ្លើងបងប្អូនបាទត្រង់ភ្លើងតែម្ដងបាទសមិញថ្ងៃទី7បាទសមិញចឹងហេងពេលយប់បាទហេងពេលយប់ចូលច្រើនបាទបាទហើយចំពោះសមាជិកបងប្អូនសមិញក៏បានហេងដែរបាទសមាជិកបានសមិញគឺបានរងបងប្អូនបាទបានរងបាទអត់បានចំទេបាទប៉ុន្តែបានរងបាទបងប្អូនឲ្យសមាជិកបុក 59A វាចេញ 58A បាទបងប្អូនបាទ C មួយលេខបាទបុក 59A ចេញ 58A បាទចំពោះសមាជិកដែលបានរង58 59បាទហេងបាទបងប្អូនបាទហ្នឹងហើយចំពោះសមាជិកដែលបានរង58 59បាទហើយ39បាទឲ្យខ្ទង់39ដែរវាចេញ34ចេញលេខគូបាទ37ទៀតបងប្អូនបាទ39អត់មកមក37 34បាទ34គូ39បាទ59ចេញ58បាទចូលលេខរងសមាជិកសាមញ្ញបាទគឺបានតែលេខរងទេចំពោះសមាជិកសាមញ្ញបាទចូលចំប្លង់ស្អាតដែរប៉ុន្តែស៊ីម្លេងបាទបាទហើយលើកយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់ថ្ងៃថ្មីបងប្អូនបាទថ្ងៃទី8ថ្ងៃនេះបាទថ្ងៃទី8ខែ11 2025ម៉ោង4:06បាទតម្រុយរបស់យើងថ្ងៃនេះមានខ្ទង់30ទៀតហើយបាទ30ហើយ7បាទថ្ងៃនេះយើងលេង30លេង7ទៀតហើយបាទ30យើងមានដូចជា38 39 97ចិត្តយើងមានដូច71 72អស់ខ្ទង់យើងអស់30ចិត្តថ្ងៃនេះ30ចិត្តបងប្អូនបាទ3ខ្ទង់389 712 739គុណបងប្អូនបាទចំពោះតម្រុយរបស់យើងថ្ងៃទី8ខែ11បាទហើយតម្រុយរបស់យើងគឺមានប៉ុណ្ណឹងបងប្អូនស្រឡាញ់ពីចិត្តអាចអឺទស្សនាមើលបានពីចិត្តខ្ទង់ណាបងប្អូនអាចយកខ្ទង់នោះបានបងប្អូនណាបាទតម្រុយរបស់យើងថ្ងៃទី8នេះបាទបាទហើយសម្រាប់ថ្ងៃទី8នេះផងដែរបងប្អូនបាទចំពោះសមាជិកបាទថ្ងៃនេះបងប្អូនមានលេខបុកពិសេសមួយគ្រាប់បាទសម្រាប់ឲ្យសមាជិកទៀតហើយបងប្អូនបាទថ្ងៃទី8នេះបាទគឺបងមានលេខបុកពិសេសគៀកម៉ោងល្អមួយគ្រាប់បាទសម្រាប់ឲ្យសមាជិកទៀតហើយបងប្អូនបាទថ្ងៃទី8ខែ11នេះបាទហើយចំពោះលេខបុកពិសេសដែលបងប្អូនទុកឲ្យសមាជិកថ្ងៃនេះបាទគឺមានតែមួយគ្រាប់ទេបាទអត់មានច្រើនទេបាទឲ្យសមាជិកតែមួយគ្រាប់ទេបាទហើយក៏ឲ្យសមាជិកយកតែមួយប៉ុស្តិ៍ដែរបាទអត់ឲ្យច្រើនគ្រាប់ហើយក៏ឲ្យច្រើនប៉ុស្តិ៍ដែរបាទចំពោះសមាជិកថ្ងៃនេះបាទមានលេខបុកពិសេសមួយគ្រាប់សម្រាប់ឲ្យសមាជិកលេងទៀតហើយបាទថ្ងៃទី8នេះបាទហើយចំពោះលេខបុកពិសេសមួយគ្រាប់នេះបាទគឺមានសម្រាប់តែសមាជិកទេបងប្អូនណាបាទបងប្អូនសូមបញ្ជាក់បងប្អូនតិចបងប្អូនណាបាទចំពោះលេខបុកពិសេសនេះគឺបងប្អូនមានសម្រាប់តែសមាជិកបងប្អូនទេបាទចឹងសម្រាប់បងប្អូនដែលគាត់មានបំណងចង់សុំលេខពីបងប្អូនបាទយកទៅលេងសិនបាទត្រូវចាំជូនសគុណបាទគឺបងអត់មានទេបងប្អូនណាបាទអត់មានតម្រុយសុំមុនទេបាទហើយបងក៏សូមអធិស្ឋានផងបាទតម្រុយបងប្អូនគឺទុកសម្រាប់តែសមាជិកទេបាទចឹងបងប្អូនដែលចង់សុំមុនគឺបងអត់មានទេបងប្អូនណាបាទហើយបងក៏សូមការអធិស្ឋានផងបងប្អូនណាបាទហើយបើសិនជាបងប្អូនចង់ធ្វើសមាជិកអាចធ្វើបានបងប្អូនបាទសម្រាប់បងប្អូនដែលចង់ធ្វើសមាជិកបាទហើយសម្រាប់បងប្អូនដែលចង់ធ្វើសមាជិកបងប្អូនអាចធ្វើបានបងប្អូនណាបាទចង់ធ្វើសមាជិកបាទជាមួយបងប្អូនអាចធ្វើបានបាទបងប្អូនចុចទៅលើឈ្មោះកន្លែងលឿងលឿងបាទចុចទៅឃើញមានដូចជាលេខឃើញដូចជា chat បាទអញ្ចឹងបងប្អូន chat មកក៏បានទេមកក៏បានហ្នឹងហើយស្រាប់បងប្អូនដែលចង់ធ្វើសមាជិកបាទទេមកក៏បាន chat មកក៏បានហើយបញ្ជាក់ស្រាប់បងប្អូនដែលចង់ធ្វើសមាជិកចាំ chat មកបងប្អូនណាបាទចង់ធ្វើសមាជិកចាំ chat មកបាទបងប្អូនចុចកន្លែងលឿងលឿងដូចបងប្អូនបានប្រាប់ហ្នឹងបាទចុចទៅឃើញមានដូចជាលេខមានដូចជា chat ហើយបងប្អូនចង់ chat ក៏បានទេក៏បានបាទស្រាប់បងប្អូនដែលចង់ធ្វើសមាជិកបងប្អូនណាបាទហើយតម្រុយរបស់យើងក៏មានតែប៉ុណ្្នឹងទេបាទជាចុងក្រោយបងប្អូនក៏សូមជូនពរបងប្អូនជួបតែសំណាងល្អហេងហេងដល់គ្នាហើយគណៈពេលនេះបាទបងប្អូនក៏សូមអរគុណសូមគោរពលាពុកម៉ែបងប្អូនបាទ។